ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រភេទឡានបាឡែនមួយគ្រឿងដែលឆ្នាំផលិតរបស់វាគឺ02ពណ៌ទឹកមាសពណ៌ទឹកប្រាក់បងប្អូនសុំទោសដោយសារតែខ្ញុំមានឡាននេះចង់លក់ចេញទៅឲ្យបងប្អូនដែលគាត់កំពុងតែមានតម្រូវការប្រភេទឡានយកទៅប្រើធន់ហើយនឹងគុណភាពល្អណាបងប្អូនបងប្អូនអាចមកមើលរូបភាពវាមកជុំរបស់ឡាននេះគឺថានៅស្អាតតែម្ដងហើយសេនមកជុំបងប្អូនអត់មានបុកប៉ះពៀកលាប់កាត់តដូពោអីទេចាហើយសម្រាប់ឡាននេះដែរគឺបានលែងក្រមមេដៃទ្វារកញ្ចក់អីគឺថាលែងឲ្យអស់តែម្ដងចាបងប្អូនអាចមើលរូបភាពជាក់ស្ដែងបានហើយតិចទៀតខ្ញុំនឹងនាំបងប្អូនមកមើលពីខាងក្នុងប្លុកម៉ាស៊ីនគូតក្រោយអីរបស់ឡាននេះតែម្ដងចាមុននឹងចូលដល់ផ្នែកខាងក្នុងនៃឡាននីមួយៗចង់ឲ្យបងប្អូនទាំងអស់គ្នាមើលរូបភាពខាងក្រៅដូចជាអេតាឡានរបស់ឡានមួយគ្រឿងនេះណាបងប្អូនគឺថានៅថ្មីស្អាតខ្លាំងមែនតើហើយឡាននេះខ្ញុំបញ្ជាក់បងប្អូនម្ដងទៀតគឺថាឈ្មោះកាត់ពីម្ចាស់ដើមផ្ទាល់តែម្ដងចាហើយស្លាកលេខរបស់វាគឺ 2B សៀមរាបចាបងប្អូនបើបងប្អូនដែលគាត់កំពុងតែមានតម្រូវការប្រភេទឡាននេះគឺឡានអឺឆ្លាម XLE ពាក់កណ្ដាល full បងប្អូនហើយអឺបងប្អូនមើលរូបភាពវាពីខាងក្រៅគឺថានៅថ្មីនៅស្អាតតែម្ដងដោយសារម្ចាស់ដើមគេពីមុនប្រើថែខ្លាំងមែនតើបងប្អូនហើយតិចទៀតខ្ញុំនឹងឲ្យបងប្អូនមកមើលពីផ្នែកខាងក្នុងនឹងការតុបតែងរបស់ឡាននេះគឺថាលែងហើយបងប្អូនទិញទៅធានាថាយកទៅចាក់សាំងប្រើប្រាស់តែម្ដងចាគឺងាយស្រួលខ្លាំងមែនតើចាហើយសម្រាប់ឆ្នាំផលិតរបស់វាដែលខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងគឺ02ពណ៌ទឹកប្រាក់ចាបងប្អូនហើយបងប្អូនអាចមកមើលតាមក្លុកក្លៀតដៃទ្វារដែលលក្ខណៈថាយើងអាចចំណាំបានថាឡាននេះជាប្រភេទឡានបុកប៉ះពីអត់គឺយើងអាចមកមើលតាមក្លុកក្លៀតដៃទ្វារនេះបានបងប្អូនចាបងប្អូនអាចពិនិត្យមើលតាមក្លុកក្លៀតដៃទ្វារនេះគឺថាកស៊ូអីគឺថានៅស៊ីនទាំងអស់តែម្ដងអត់មានការធ្វើអត់មានលក្ខណៈថាអត់មានបុកប៉ះពៀគឺនៅថ្មីស្អាតមកពីក្រុមហ៊ុនបែបណាគឺនៅបែបហ្នឹងតែម្ដងចាហើយសម្រាប់ចូលកស៊ូអីវាគឺថានៅស្អាតមកភ្លឹងតែម្ដងបងប្អូនគឺធានាឲ្យធានាជូនតែម្ដងចាហើយសម្រាប់បងប្អូនមើលតាមក្លុកក្លៀតនេះនិយាយថាចេញពីក្រុមហ៊ុនមកបែបណាគឺថាធានាឲ្យគឺនៅបែបហ្នឹងចាអត់មានស្នាមធ្វើអត់មានស្នាមអីទេអត់មានស្នាមបាញ់ថ្នាំចូលអីទាំងអស់ចាហើយមិនតែប៉ុណ្ណោះបងប្អូនមើលកៅអីនេះគឺមានចុចឲ្យស្រាប់តែម្ដងពាក្យកណ្ដាល full មែនប៉ុន្តែអឺវាគ្រាន់តែអត់បើកដបូលអត់បើកអីទេចិត្តនឹង full ដែរចាបងប្អូនហើយមើលស្បែកពូកស្បែកអីខ្ញុំបានរៀបចំដេហើយនឹងបោកពុកខាងក្នុងអីគឺថាមកភ្លឹងតែម្ដងបងប្អូនទិញទៅគឺថាធានាទាំងគុណភាពយកទៅប្រើប្រាស់គឺថាចំណេញលើចំណេញតែម្ដងចាបងប្អូនបងប្អូនមើលតាមក្លុកក្លៀតទ្វារនេះគឺថានៅមួយភ្លឹងណាបងប្អូនយកទៅគឺប្រើប្រាស់គឺសบายចិត្តចាលក់ឡានប្រភេទឡានស្អាតឲ្យបងប្អូនប្រើប្រាស់គឺអត់មានបោកភូតផទេចាបងប្អូនអាចតាមដានមើលក្នុងវីដេអូនេះបានឬក៏បងប្អូនចាប់អារម្មណ៍អាចតំណងសួរពីប្រវត្តិនៃឡាននេះក៏បានដែរចាបងប្អូនហើយបងប្អូនមើលអឺស្បែកពុកមើលពីខាងក្រោយរបស់ឡាននេះណាបងប្អូនគឺថានៅមកភ្លឹងតែម្ដងគឺរៀបចំឲ្យស្អាតចេះតែម្ដងបងប្អូនទិញទៅធានាថាយកទៅចាក់តសាំងប្រើប្រាស់តែម្ដងចាអត់មានចូលជាងអីទៀតទេចាហើយឡាននេះគឺម្ចាស់ដើមគេគឺប្រើថែបានអឺឡាននេះគឺថានៅស្អាតមកភ្លឹងតែម្ដងណាបងប្អូនសម្រាប់គូតក្រោយវិញបងប្អូនអាចអឺមើលវីដេអូជាក់ស្ដែងបានបងប្អូនអាចមើលតាមជ្រុងក្លុកក្លៀតចាគឺថានៅស្អាតមកភ្លឹងតែម្ដងអត់មានស្នាមបុកឬក៏ប៉ះពីអីទេចាគឺថាមកពីក្រុមហ៊ុនបែបណានៅបែបហ្នឹងតែម្ដងចាបងប្អូនអើយហើយសម្រាប់តំណប់បាតវិញបងប្អូនអាចមើលមកតំណប់បាតវិញគឺថាឡាននេះគេអត់ប្រើលក្ខណៈវឹកវើណាបងប្អូនគឺថាតំណប់បាតគឺនៅស្អាតបែបនេះគឺអត់មានស្នាមហើយមួយទៀតបញ្ជាក់មួយទៀតគឺឡាននេះអត់ដែលឆ្នៃដាក់ជាហ្គាសណាបងប្អូនគឺប្រើសាំងសិតតែម្ដងម្ចាស់ដើមគេអត់ដែលឆ្នៃដាក់ជាហ្គាសហើយក៏ ប្រើអត់វឹកវើនដែរចាបើសិនជាប្រើវឹកវើនទំនាប់បាតអីគឺវាសឹកស្ដើងអីចឹងទៅចាហើយបងប្អូនមើលតាអាស្នាមស្នែងកបីនេះណាបងប្អូនមើលតាមឡានដែលជាប្រភេទឡានថ្មីគឺមានប្រភេទទំនាប់បាតបែបនេះឯងចាបងប្អូនដោយសារម្ចាស់គេអត់សូវប្រើទៅឡាននេះជាប្រភេទឡានមួយដែលថាកម្ររកបានណាបងប្អូនគឺនៅស្អាតមកជុំតែម្ដងចាធានាការបុកកាត់តស្ងោដូរពណ៌គឺអត់មានទេណាបងប្អូនហើយសម្រាប់អឺឡានមកជុំនេះមើលឲ្យបងប្អូនអាចមកមើលខាងផ្នែកប្លុកម៉ាស៊ីនឬក៏មើលគូតក្រោយម៉ាសាទៀតបានចាបងប្អូនគឺថាបងប្អូនយកទៅប្រើជាលក្ខណៈគ្រួសារឬជិះធ្វើការអីគឺថាអែមខ្លាំងមែនតើឡានមួយគ្រឿងនេះណាបងប្អូនហើយសម្រាប់លេខតួលេខកូដអីវាគឺថានៅមកជុំចាអត់មានកែកុនអីទេឡាននេះគ្រាន់តែលេងក្រមមេខាងក្រៅឲ្យមើលទៅល្អមើលតាក់ទាញអារម្មណ៍ណាបងប្អូនហើយឡាននេះម្ចាស់ដើមគេបានលេងហ្នឹងហើយម្ចាស់ដើមគេបានលេងរួចជាស្រេចហើយបងប្អូនគឺថាស្អាតមកភ្លឹងតែម្ដងបងប្អូនយកទៅគឺធានាថាចាក់សាំងប្រើប្រាស់តែម្ដងចាបងប្អូនមើលតាដែកមើលតាជ័រអត់មានបុកអត់មានច្រេះនិយាយទៅអត់មានច្រេះអត់មានបុកអត់មានប៉ះអីណាបងប្អូនគឺថានៅមកភ្លឹងមកជុំតែម្ដងចាសម្រាប់តាប់ឡូអីវាគឺថាស្អាតណាបងប្អូនគឺថានៅឡើងមកភ្លឹងសម្រាប់អាបេតុងចុចនេះគឺថានៅដើរទាំងអស់ចាបងប្អូនគឺអត់មានគាំងមកគ្រាប់ណាទេគឺនៅប្រើបានទាំងអស់តែម្ដងហើយឡាននេះជាប្រភេទឡានស្អាតចាបងប្អូនមានតែមួយគ្រឿងនេះទេចង់ចែកជូនទៅដល់បងប្អូនដែលគាត់កំពុងតែមានតម្រូវការណាបងប្អូនចិត្តចូលឆ្នាំបែបនេះគឺថាយើងយកទៅជិះលក្ខណៈគ្រួសារក៏បានដើរលេងក៏បានចាបងប្អូនហើយឡានប្រភេទឡានឆ្លាមនេះគឺជាប្រភេទឡានដែលធន់ខ្លាំងមែនតែនចាហើយបងប្អូនអាចមកមើលផ្នែកប្លុកម៉ាស៊ីនបានលេងមកឃើញរូបរាងរូបភាពខាងក្រៅហើយនិងខាងក្នុងរបស់វាគឺថានៅស្អាតមកជុំហើយបងប្អូនអាចមកមើលខាងប្លុកម៉ាស៊ីនវិញគឺថាកាន់តែខ្ចីញញទៀតតែម្ដងចាបងប្អូនប្រើ20ឆ្នាំជាងផ្លាយប៉ុន្តែនៅស្អាតណាបងប្អូនអើយស្អាតមកជុំតែម្ដងចាហើយសម្រាប់គ្រឿងម៉ាស៊ីនគ្រឿងអីគឺធានាឲ្យបងប្អូនគឺថានៅល្អទាំងអស់តែម្ដងអត់មានដែលដូរទេគឺមកពីក្រុមហ៊ុនបែបណាគឺនៅបែបហ្នឹងចាបងប្អូនមើលតែតាមដែកធ្នឹមអីវាណាបងប្អូនគឺថានៅស្អាតតែម្ដងចាហើយឡាននេះស្រួលប្រើបងប្អូនហើយមុំតាម្ចាស់ដើមគេដាក់ចិត្តលក់ហ្នឹងដោយសារតែគេកុនលុយផងទេចាបងប្អូនតាមទិញគេមកបានចាបានមួយគ្រឿងនេះគឺគ្រប់តែម្ដងបើសិនជាបងប្អូនណាដែលគាត់មានចំណាប់អារម្មណ៍ចង់បានប្រភេទឡានស្អាតកាមេរីឆ្លាម02ពណ៌ទឹកមាសមានតែមួយគ្រឿងណាបងប្អូនអាចតំណងមកសាកសួរព័ត៌មានផ្ទាល់បានចាឬក៏បងប្អូនដែលគាត់ស្ថិតនៅចិត្តនឹងខេត្តបាត់ដំបងនេះគាត់អាចឡើងមកមើលផ្ទាល់ប្រភេទឡានមកមើលទម្រង់ត្រង់ទ្រាយឡានហើយបើអត់ត្រូវឬត្រូវអីក៏អត់អីដែរចាបងប្អូនរីករាយក្នុងការផ្ដល់ព័ត៌មានជូនជាចុងក្រោយអរគុណជម្រាបលាបាយបាយបងប្អូន។